បាទសូមអញ្ជើញអង្គុយមកអង្គជំនុំជម្រះប្រកាសបន្តសវនាការជាបន្តទៅទៀតនេះគឺចម្លើយតបរបស់សហមេធាវីដើមបណ្ដឹងរដ្ឋបវេនីក្រុម1ក្រុម2និងក្រុម3ខ្ញុំសូមជម្រាបដែរថាមួយក្រុមគឺមានរយៈពេល10នាទីបាទសូមអញ្ជើញឡើងធ្វើសេចក្តីសន្និដ្ឋានបាទសូមអញ្ជើញសូមអរគុណលោកប្រធាននាងខ្ញុំសូមធ្វើការឆ្លើយទៅនឹងសំណួរមួយសំណួររបស់មេធាវីការពារក្តីពាក់ព័ន្ធទៅនឹងតម្លៃនៃលិខិតដែលខាងក្រុមនាងខ្ញុំបានដាក់កាលពីព្រឹកមិញតកតងទៅនឹងសំណួរនេះដែរនាងខ្ញុំក៏មានចម្ងល់ផងដែរថាមិនដឹងថាតើលោកមេធាវីដែលបានលើកជាសំណួរនេះឡើងធ្លាប់បានធ្វើការសិក្សាទៅលើឯកសាររបស់កូនក្តីរបស់ខ្ញុំតាំងពីដំណាក់កាលដំបូងនៃសមនាការមករហូតមកដល់ពេលបច្ចុប្បន្នហើយឬនៅដូច្នេះនាងខ្ញុំសូមឲ្យលោកមេធាវីការពារក្តីធ្វើការពិចារណាធ្វើការសិក្សាទៅលើសំណុំឯកសាររបស់កូនក្តីខ្ញុំសារឡើងវិញបើសិនជាមានឱកាសតកតងទៅនឹងលិខិតដែលខ្ញុំបានដាក់ពីព្រឹកមិញសួរថាតើលិខិតមួយហ្នឹងអាចមានតម្លៃដែលឲ្យអង្គជំនុំជម្រះតុលាការកំពូលទទួលយកដើម្បីធ្វើការពិចារណាបានឬក៏អត់នេះខ្ញុំសូមឆ្លើយថាលិខិតនេះពិតជាលិខិតដែលមានតម្លៃដែលដល់ដែលដើម្បីដាក់ជូនអង្គស្រីមេធាវីបញ្ជាក់អំពីលិខិតនោះផងដើម្បីឲ្យនោះខាងគីកត់ប្រតិចរិតដើម្បីកត់បានខំកត់បាននេះសូមអញ្ជើញបញ្ជាក់បានច្បាស់លិខិតដែលខ្ញុំកំពុងតែលើកឡើងនេះគឺជាលិខិតដែលធ្វើឡើងដោយអធិការនគរបាលស្រុកមង្គលបុរីដែលមានលេខ142/011ធ្វើឡើងដោយអនុសេនីយ៍តោអោមសុផៃចាប់ថ្ងៃទី26ខែមីនាឆ្នាំ2011នេះខ្ញុំសូមឆ្លើយថាលិខិតនេះពិតជាមានតម្លៃដល់អង្គជំនុំជម្រះតុលាការកំពូលយកទៅពិចារណាថាតើកូនក្តីរបស់ខ្ញុំលីហួរហើយនឹងអៀហួរជាមនុស្សតែម្នាក់ឬក៏យ៉ាងណានាងខ្ញុំសូមបញ្ជាក់ថាលិខិតនេះគឺជាលិខិតផ្លូវការដែលបានធ្វើឡើងដោយអធិការនគរបាលស្រុកមង្គលបុរីដែលកូនក្តីរបស់នៅឯលំនៅឋានដែលកូនក្តីរបស់ខ្ញុំរស់នៅសប្ដាហ៍លិខិតនេះផងដែរគឺជាលិខិតដែលសំខាន់មួយសម្រាប់បញ្ជាក់បន្ថែមទៅលើការអះអាងរបស់កូនក្តីរបស់នាងខ្ញុំកន្លងមកដែលការអះអាងរបស់កូនក្តីរបស់នាងខ្ញុំកន្លងមកត្រូវបានបដិសេធដោយអង្គជំនុំជម្រះសាលាដំបងដូច្នេះវាគឺជាលិខិតផ្លូវការមួយដែលមានតម្លៃអាចឲ្យអង្គជំនុំជម្រះតុលាការកំពូលធ្វើការពិចារណាបានចំណុចមួយទៀតដែលខ្ញុំហ៊ានអះអាងថាលិខិតនេះគឺជាលិខិតដែលមានតម្លៃនោះគឺនៅក្នុងលិខិតនេះខ្ញុំសូមបញ្ជាក់ថានៅក្នុងលិខិតនេះមានចំណុចមួយចំនួនមានចំណុចមួយចំនួនអាចឲ្យអង្គជំនុំជម្រះតុលាការកំពូលលើកយកមកពិចារណាដើម្បីធ្វើការប្រៀបធៀបជាមួយនឹងចម្លើយសារភាពរបស់កូនក្តីរបស់ខ្ញុំនៅមន្ទីរស-21ដែលចម្លើយសារភាពនោះគឺមានឯកសារដែលមានលេខ E2/61.2 នេះខ្ញុំគិតថាលិខិតនេះគឺជាលិខិតមួយដែលមានចំណុចពិសេសក្នុងការបំពេញបន្ថែមទៅឲ្យឯកសារទាំងឡាយដែលមាននៅក្នុងសំណុំរឿងស្រាប់ដូច្នេះនាងខ្ញុំសូមឲ្យអង្គជំនុំជម្រះតុលាការកំពូលមេត្តាពិនិត្យនិងពិចារណាដោយយកលិខិតនេះដែលទទួលយកនៅលិខិតនេះសូមអរគុណ
ដោយសារលោកអាដាមប្រធានមានប្រសាសន៍ឲ្យមេសហមេធាវីតាមដំណឹងរដ្ឋនេះក្រុម1ក្រុម2ក្រុម3ធ្វើការឆ្លើយតបមានរយៈពេល10នាទីខ្ញុំបាទតំណាងឲ្យមេធាវីតាមដំណឹងរដ្ឋនេះក្រុម2សូមធ្វើការកត់សម្គាល់ទៅលើការឆ្លើយតបរបស់សហមេធាវីការពារជនចាប់ចោតបើតាមប្រសាសន៍របស់លោកមេធាវីកងរដ្ឋធិរីជាមេធាវីការពារក្តីឲ្យជនចាប់ចោតកង្កៀវហៅដូចគួរជាការទទួលយកបាននៅសម្ដីសុភាពរៀបសារច្រើនណាស់ដោយលោកបានដាស់តឿនដល់លោកហ្វីលីបកាណុនពីពេលមុនបន្តិចនេះក៏ប៉ុន្តែអ្វីដែលលោកបានលើកឡើងអំពីតកតងជាមួយនឹងការបង្ហាញភាពឬក៏សេចក្តីស្រឡាញ់ស្រឡាញ់ពិសេសឬការបង្ហាញពីភាពតំណាក់តំណងដោយដែលលោកលើកឡើងតកតងជាមួយនឹងច្បាប់អាពាហ៍ពិពាហ៍នឹងគ្រួសារឬយើងហៅថាស្តង់ដារនៃការបង្ហាញផុសតាងនៅក្នុងតុលាការក្នុងសម័យបច្ចុប្បន្ននេះខ្ញុំសូមជម្រាបជូនថាកូនក្តីខ្ញុំបាទដែលជាដើមមិនដឹងរដ្ឋពីនេះដែលត្រូវបានច្រានចោលទាំង5នាក់ទី1មានឈ្មោះលៀងកនទី2ឈ្មោះណាមុនទី3ហុងសវ៉ាត់ទី4ឈឹមសិថានិងទី5ឈ្មោះញឹកកំស្រីខ្ញុំបាទសូមជម្រាបថាបើសិនជាយកការភាពតាក់ទងគ្នាឬភាពច្បាស់លាស់បែបធ្វើកុសលបច្ច័យវិញនោះតុលាការនេះមិនអាចធ្វើអ្វីទៅរួចទេតកោះខ្មោច2 3កន្លែងរាប់ពាន់រាប់ម៉ឺនយកមកធ្វើកុសលបច្ច័យសិនទើបយកមកធ្វើកាត់ក្រៃបានអញ្ចឹងសួរថាជនរងគ្រោះទាំងអស់នេះដែលលោកមេធាវីកងរដ្ឋាភិបាលគាត់លោកមានប្រសាសន៍មកអំបញ្ញមិញនេះគាត់មិនចង់ឲ្យមានភាពញុះញង់ទេប៉ុន្តែកន្លែងហ្នឹងបើមិននិយាយទៅគឺមិនបានតែមានកសលវិច័យហើយនៅតុលាការនេះថាអ្នកដែលស្លាប់ទៅជាមួយនឹងរូបថតបង្ហាញទៅជាមួយជនរងគ្រោះដែលបានផុសតាមបដាក់តុលាការថានេះហើយជាឈាមប្រភេទ A ប្រភេទ B ឬ AB ឬ O នោះជឿជាក់ថានឹងបងប្អូនទេជាប់សាច់ឈាមទេនោះវាទៅមិនរួចទេអញ្ចឹងគេយកស្អីយកមកធ្វើជាមូលដ្ឋានគឺទី1បើសិនជាផុសតាមមាននៅក្នុងគុកទួលស្លែងឬមន្ទីរស-21មានភាពតាក់ទងមិនមែនអាស្រ័យលើលោកមេធាវីគាត់តែបដិសេធនឹងបានការទេគឺសំអាងទៅលើអង្គជំនុំជម្រះនៃតុលាការជាអ្នកសម្រេចអញ្ចឹងសូមបងប្អូនដែលជាជនគ្រោះកុំអន់ចិត្តកុំបាក់ស្មារតីមែនមែននីតិនេះមេធាវីការពារគាត់អ្នកសម្រេចទេព្រោះអំបញ្ញមិញមានកូនក្តីខ្ញុំ2នាក់ហើយដែលដួលសន្លប់យំស្រែកដោយសារឈឺចាប់នឹងសម្ដីដែលលើសពីការញុះញង់ទៅទៀតអញ្ចឹងអ្វីដែលខ្ញុំបានលើកឡើងនេះគ្រាន់តែចង់បញ្ជាក់ថាភាពបង្ហាញនៃភាពស្រឡាញ់នោះតើស្តង់ដារមួយណាដែលថាបង្ហាញភាពនៃសេចក្តីស្រឡាញ់ពិសេសនេះដែលលោកប្រធានបានជំរាបបានសួរមកលើខាងយើងខ្ញុំនេះឲ្យបង្ហាញពីភាពស្រឡាញ់ឬក៏លក្ខខណ្ឌដែលថាសាលាដំបងគាត់ធ្វើការលើកឡើងខ្ពស់ពេកដែលយើងផ្ដល់មិនបាននោះយកមួយណាជាស្តង់ដាទោះបីស្តង់ដាបែបតុលាការព្រំមិនទាន់អន្តរជាតិមិនទាន់មានក៏ដោយប៉ុន្តែនេះក៏តុលាការកូនកាត់មួយដែរយកផុសតាងទាំងឡាយដែលគួរយកជាការបានអាស្រ័យទៅលើអង្គជំនុំជម្រះជាអ្នកសម្រេចទី2តកតងជាមួយនឹងលោកមេធាវីកាសវុឌ្ឍដែលលោកលើកឡើងតកតងជាមួយកូនក្រែងខ្ញុំបាទម្នាក់ទៀតឈ្មោះណាមុនដែលលោកយកពាក្យប្រហែលជាឆ្នាំ69ឬ70គាត់បើនិយាយតាមច្បាប់មាត្រាទី38នៃរដ្ឋធម្មនុញ្ញប្រជាជាតិកម្ពុជាវិញវិមតិសង្ស័យឬភាពមិនច្បាស់លាស់ទាត់ចោលដូចគ្នាអញ្ចឹងកុំយកពាក្យប្រហែលយកមកនិយាយវាអត់ប្រយោជន៍ដូចគ្នាអញ្ចឹងបន្តិចទៀតមេធាវីស៊ីលកេសុតស្គីនឹងធ្វើការឆ្លើយតបបន្តទៀតសូមអរគុណI would like to respond briefly to the defense observation but before I start I would like to address the defense counsel and maybe you pay attention when I speakThe civil parties here in the courtroom and also in the public gallery are really very concerned about the behavior of the defense counsel. One is shouting, and this was already raised during the trial, and the other one smiles. Please behave in dignity.អញ្ចឹងខ្ញុំសូមថា to the content of the defense submission some few remarks ខ្ញុំសូមលើកឡើងនៅក្នុងសម្គាល់មួយចំនួន we observed
that the submission again denies responsibility. How and why? Again, when we discuss the question of reparations, we observe that again the responsibility and for the reparation is shifted to the CPK, is shifted to, as it was called, ANCAR. Again, the accused refuses to take also in this regard responsibility and to stand firsthand and according to the rules, the one who has to bear and who has to stand and finally to pay for the reparations that we requested. Beside of this, there is of course a state responsibility, and for the successor state, of course, according to the basic principles for victims of gross human rights violations, the obligation of the successor state to establish a national fund if the author of the crimes is not able to pay the amount that is needed. And this is another question and not the one that we are discussing here today, because this would go here beyond what is granted and provided in the internal rules. However, derived from this state responsibility is then the assistance that we request from the state, that means from the royal government of Cambodia. My next point is the application of Ms. Nam Mon, and I already expected this, that the Defense Council will continue to object this application. Important information for you is that Ms. Nam Mon is recognized as a civil party in case 2, and on which grounds? Because of S-21. Next point with regard to Ms. Nam Mon, I understand why the accused is objecting, strongly objecting this application, this testimony, of course, because Ms. Nam Mon testified about the personal acts of killing of the accused, which he denied all the time, and she said as well that she was transferred after her imprisonment in S-21 to S-24, another fact that the accused denied. With regard to her birth date, it was already clarified in the hearing that she is born in 1960, and therefore there's no doubt that this ID document identity card is produced and based on the information given by relatives and is not in accordance with reality, and but very typical when people cannot go themselves to produce these documents. So finally, I really understand but object, of course, the statement in this regard of the defense that was submitted with regard to Ms. Nam Mon. So I would stop here and give the floor then to my colleagues from Group 3. Thank you very much. Madame, mesdames et messieurs les juges, en réponse aux observations de mes confrères et dans l'intérêt des parties civiles, groupe numéro 3, je voudrais évoquer ces quelques points en clôture de cette intervention. Tout d'abord, je voudrais effectivement rappeler
vraiment l'espoir immense des parties civiles dans ce procès et rappeler que pour ces parties civiles, ça n'est que la condamnation de Dutch qui est coupable des faits qui a été à l'origine de leur malheur, soit parce qu'ils ont subi directement, soit parce que leurs proches ont subi. Tant que Dutch n'aura pas été jugé, ils ne pourront pas guérir de cette situation difficile pour eux, d'un souvenir tenace, douloureux, dont ils n'arrivent pas à se dégager. Je constate que d'un homme qui demandait pardon au titre d'une conversion au christianisme il y a 2 ans, au début de ses audiences, on a aujourd'hui devant vous la deuxième facette du même personnage. Un homme lâche, qui nie ses responsabilités, qui se retranche dans le silence et qui se cache, se protège derrière ses avocats. On oublierait les regrets qu'il avait exprimés devant cette chambre à l'ouverture des débats et ses demandes de pardon. À l'époque, on avait émis quelques doutes sur la sincérité de ceux-ci et on s'était interrogé pour savoir si le seul vrai regret de Dutch n'était pas d'être emprisonné. Dutch n'a pas tenu la parole de vérité qui lui était donnée. Les parties civiles aurait préféré entendre un homme défendre ses convictions politiques de l'époque, même si ceci a abouti à un drame inimaginable pour tout un pays. Cela aurait été audible pour elle, cela aurait peut-être pu leur faire comprendre la justification de ses actes. Mais pas son attitude actuelle. Ce bourreau qui se retranche dans la crainte de ses supérieurs politiques hiérarchiques pour l'application d'un régime de terreur qu'il a lui-même pour la grande partie inventé. Dutch a inventé les méthodes affinées de torture du régime des Khmer Rouges. Il a inventé la méthode chaude, la méthode froide. Il a approfondi ces méthodes. Il les a rédigées pour pouvoir en faire un petit livre d'enseignement qui puisse être transmis et qui puisse être appliqué. On n'est pas devant le hasard, on est devant la méthodologie, le travail approfondi dans un domaine inimaginable, celui de la torture. Alors aujourd'hui, qu'est-ce que M. Dutch veut dire à ses parties civiles quand il les a en face de lui et quand il a ses familles? S'il garde le silence, M. Mamzakou, il n'y a que votre décision qui peut répondre à l'attente des parties civiles. Et ces parties civiles, je le répète, elles symbolisent bien plus de personnes qu'elles ne sont. Cette moins que 100 parties civiles, elles sont en fait l'attente de tout un peuple sur cette décision internationale, sur ce que peut en penser, ce qu'il faut penser de ces mois d'horreur totale qui a été vécu par les Cambodgiens de 1975 à 1979. Dans ce système-là, 1521 était l'aboutissement de ce système, puisqu'il n'y avait pas d'innocence sur des accusations imaginaires et que toute personne qui entrait à 1521 devait être exécutée par le seul fait qu'elle avait pénétré à 1521. S21 est aujourd'hui pour les parties civiles le lieu vivant de ce souvenir. C'est pourquoi les parties civiles insistent tant pour que ce lieu devienne inviolable et c'est pourquoi je vous ai demandé sous diverses formules la création d'un mur du souvenir, la création d'une stupa. En ce qui concerne le groupe 3 des parties civiles, nous nous sommes fait les porte-parole du projet de l'association XAN-XAN qui regroupe malgré tout presque 1 000 de parties civiles, qui est la seule association civile des victimes existant aujourd'hui et qui ont une réflexion collective sur ce projet. C'est pourquoi mon confrère n'ayant pas pu tout à l'heure obtenir cette demande, maintenant que le système audio vidéo est réparé, j'aimerais que ce projet soit projeté pour que une possibilité d'être connu. C'est un projet simple, c'est la création d'une stupa S21 avec le nom des victimes, quelque chose qui rende ce lieu sacré, inviolable et qui en fasse un lieu de l'histoire de l'humanité, même si c'est une histoire difficile de l'humanité. Voilà. Donc si le système audio-vidéo peut projeter les 3 photos, je crois que normalement ils les ont déjà pour ce faire. Je conclurai, M. Mamzakou, en disant que peut-être, dans la limite des dispositions qui sont effectivement assez restrictives, mais que peut-être votre décision peut également être une incitation à permettre cette situation. Une incitation, quand elle a une certaine portée morale et parfois politique aussi, c'est quelque chose qui peut être tout à fait efficace et qui pourrait
sur ce problème assez matériel des lieux de S21 apportés à ces victimes qui sont des victimes directes de S21, cette sécurité qu'elles attendent toutes, de savoir que ce lieu ne pourra jamais être détruit. Voilà mes observations. Et si le stand vidéo peut projeter les trois Merci, Monsieur le Président. សូមគោរពលោកប្រធានសូមអនុញ្ញាតអំពីលោកប្រធានមេត្តាចាត់ឲ្យមន្ត្រីតុលាការដើម្បីធ្វើការបញ្ចាំងរូបនេះនៅក្នុងគោលបំណងបង្ហាញឲ្យភាគីបានឃើញរូបនៅក្នុងអេក្រង់ទូរទស្សន៍ផងនិងក្នុងគោលបំណងបង្ហាញឲ្យអ្នកដែលបានចូលរួមនេះបានដឹងគ្រប់គ្នាផងលោកមេធាវីសូមអញ្ជើញជួយស្ដីសន្និដ្ឋាននេះទៅហើយលោកខាងតុលាការគឺសូមអញ្ជើញដាក់ទៅដើម្បីទាន់ពេលវេលាបាទបាទគឺថាគម្រោងរបស់សមាគមខ្សែខ្សានរូបភាពទី1នេះគឺពាក់ព័ន្ធទៅនឹងទីតាំងនៃការស្នើសុំឲ្យដាក់ស្ដូបខ្សែខ្សានគឺមានទីតាំងនៅក្នុងបរិវេណនៃសារមន្ទីរអូក្រិតកម្មប្រឡាយពូជសាសតួស្លែងនេះហើយអស់លោកនឹងឃើញនៅក្នុងរូបនេះហើយគឺថាគឺមានដាក់អក្សរថាស្ដូបខ្សែខ្សាននេះពាក្យថាខ្សែខ្សានពាក្យខ្មែរយើងបានន័យថាសេចក្តីស្ងប់សុខចាក់ផុតពីទុក្ខទោះបីជាក្នុងជាតិនេះរហូតដល់ជាតិមុខក៏ដោយអានេះហើយគឺជាទិសដៅរបស់សមាគមជនរងគ្រោះដែលស្នើសុំឲ្យមានស្ដូបមួយជាប្រវត្តិសាស្ត្រសម្រាប់ក្មេងជំនាន់ក្រោយក៏ដូចជាមនុស្សជាតិទាំងអស់ដើម្បីឲ្យជនរងគ្រោះទាំងអស់បានមានសេចក្តីសុខទៅអនាគតនៅក្នុងបច្ចុប្បន្នជាតិនិងអនាគតជាតិសូមដាក់រូបទី2គឺរូបនេះគឺបាទរូបទី2បាទរូបទី2គឺបង្ហាញអំពីរូបរាងស្ដូបដែលគូឡើងដោយលោកវណ្ណាតដែលជាអ្នករស់រៀនមានជីវិតមន្ទីរស21ហើយមានការចូលរួមអំពីអតីតអ្នករស់រៀនមានជីវិតទាំងអស់ហើយនឹងការយល់ព្រមអំពីដើមបណ្ដឹងរដ្ឋប្រវេណីទាំងក្នុងសំណុំរឿង001 002និងមតិមហាជនជាទូទៅចំពោះការគ្រប់គ្រងនៅរូបនេះហើយគឺធ្វើបែបនេះគឺมันមានការប្រកាន់នៅពូជសាសរើសអើងឬក៏កំណត់ដាក់កំហិតថាឈ្មោះអ្នកណាមួយដែលត្រូវឆ្លាក់ទេគឺឲ្យតែជនរងគ្រោះនៃមន្ទីរស21គឺយើងឆ្លាក់ទាំងអស់ហើយពាក់ព័ន្ធទៅនឹងរូបភាពនេះដែរគឺថាគឺជាស្នាដៃដែលដំបូងបង្អស់ដែលជនរងគ្រោះបានធ្វើឡើងក្នុងគោលបំណងប៉ះពៅនៅប៉ះពៅនៅភ្យាសនកម្មដែលគាត់បានទទួលរងនៃអក្រិតកម្មនៅក្នុងមន្ទីរស21បាទជាចុងក្រោយគឺខ្ញុំគ្រាន់តែបង្ហាញសូមបង្ហាញរូបភាពទី3គឺជាបាទសូមបង្ហាញរូបភាពទី3រូបភាពទី3គឺបង្ហាញពីរូបភាពពិតដែលយើងបានថតនៅសារមន្ទីរទួលស្លែងគឺការដាក់ស្ដូបនេះគឺមានកម្ពស់ត្រឹមតែ12ម៉ែត្រហើយមានទទឹងទូចត្រឹមតែ13ម៉ែត្រទេក៏ប៉ុន្តែការធ្វើនេះគឺយើងបានគិតអំពីបច្ចេកទេសមិនឲ្យប៉ះពាល់ដល់សោភ័ណភាពឬក៏រូបភាពដើមនៃសារមន្ទីរទួលស្លែងឡើយអញ្ចឹងជាចុងក្រោយជាចុងក្រោយយើងខ្ញុំសង្ឃឹមថាអង្គជំនុំជម្រះតុលាការកំពូលនឹងពិចារណាអំពីសំណើច្បាស់លាស់របស់ដើមបណ្ដឹងរដ្ឋវេនីនៅក្នុងពាក់ព័ន្ធទៅនឹងបញ្ហាស្ដូបនេះបាទសូមអរគុណបាទគ្មានអីបន្ថែមទៀតទេគឺសូមអញ្ជើញសហមេធាវីការពារជនជាប់ចោតដើម្បីធ្វើសេចក្តីថ្លែងបញ្ចប់ចាក់ទៅទៅនឹងបណ្ដឹងសារទុកទាំងអស់តែម្ដងបាទសូមអញ្ជើញខ្ញុំបាទសូមគោរពលោកប្រធានប៉ុន្តែខ្ញុំឡើងមកបកស្រាយប្រហែលជា2នាទីទេដើម្បីជៀសវាង
ការផ្ន់ច្រឡំរបស់លោកមេធាវីហុងកំសួនខ្ញុំអត់បានបដិសេធទៅលើរឿងកូនក្តីរបស់លោកទេខ្ញុំបដិសេធទៅលើផតាងពីរដែលមានក្នុងដៃខ្ញុំជាមេធាវីអាជីពម្នាក់ខ្ញុំនឹងមិននិយាយអ្វីដែលគ្មានហេតុផលទេតាមលិខិតបញ្ជាក់នេះវាបញ្ជាក់អំពីលំនៅឋានបញ្ជាក់ថាអ្នកណាបុគ្គលឈ្មោះលីហួរនឹងពិតជាប្រជាពលរដ្ឋរស់នៅក្នុងភូមិភ្នំតូចឃុំភ្នំតូចស្រុកមង្គលបរិយខេត្តបន្ទាយមានជ័យប្រកាសមែនមានតែពាក់ព័ន្ធស្អីនឹងឋានៈបុគ្គលនោះនោះនោះសុំទោសមិនមែនប្រឆាំងនឹងទេខ្ញុំនិយាយមេធាវីលោកកាសវុទ្ធជីណាមុននេះនោះបាទបាទអរគុណអាចឈប់ខ្ញុំប្រាប់សិនអាចចប់សិនបើសិនជាចង់បានរបៀបនេះខ្ញុំមិនមែនថាធ្វើមេធាវីដូចគ្នាឲ្យណែនាំគ្នាទៅវិញទៅមកនៅមុខអង្គជំនុំជម្រះតុលាការដំបងដែលមានមេធាវីអន្តរជាតិនិងចក្រមអន្តរជាតិអញ្ចឹងទេអ្នកស្រីមេធាវីត្រូវដឹងថាមានច្បាប់មួយទៀតដែលមានអធិភាពនៅក្នុងប្រទេសយើងនេះគឺច្បាប់កំណត់អត្តសញ្ញាណបុគ្គលឬក៏កំណត់ឋានៈបុគ្គលបើបុគ្គលនឹងមានឈ្មោះមួយឬពីរឬក៏ត្រូវជាកូនអ្នកណានោះត្រូវទៅប្តឹងទៅតុលាការថ្នាក់ជាតិនោះសុំឲ្យគាត់ចេញសាលក្រមដើម្បីកំណត់អត្តសញ្ញាណបុគ្គលនោះសិនប្រហែលបើសិនជារកអានឹងបានប្រហែលជាតុលាការទទួលយកហើយខ្ញុំណែនាំដោយដំណងល្អតើខ្ញុំមានណែនាំដំណងអកពីកាលណាទី2រូបថតនេះខ្ញុំក៏ផ្ដល់ការណែនាំគាត់ដោយដំណងល្អដូចគ្នាខ្ញុំថាបើសិនជារូបថតនេះរកបានពីផ្ទះជនរងគ្រោះឬក៏សាច់ញាតិណាមួយយើងអាចយកវាទៅផ្ទឹមជាមួយនឹងរូបថតនៅឯស21អាចឲ្យអ្នកធ្វើកសោបវិច័យគេធ្វើកសោបវិច័យបានប្រហែលជាមានពន្លឺឬជាទម្ងន់ដាក់ទៅឲ្យអង្គជំនុំជម្រះសាលាការកំពូលពិនិត្យសាឡើងវិញនៅផោះតាងទាំងនេះបើសិនជាយើងដាក់មករបៀបនេះតើយកជាផោះតាងកើតទេតែនឹងហើយបើខ្ញុំបដិសេធបាទតែប៉ុណ្្នឹងទេក្រៅពីនេះខ្ញុំទុកជូនឲ្យភិតអសវិតាខ្ញុំវិញសូមគោរពឯកឧត្តមប្រធានសូមគោរពលោកចៅក្រមជាតិនិងអន្តរជាតិនិងសូមគោរពអង្គសវនការនៅចុងបញ្ចប់នៃអង្គសវនការតុលាការកំពូលនាពេលនេះមេធាវីកាពីជួនជាប់ចោតសូមអនុញ្ញាតលើកឡើងនៅមតិមួយចំនួនដូចតទៅការណែនាំមួយក្នុងចំណោមការណែនាំនានាក្នុងការស៊ើបអង្កេតនិងដំណើរការក្តីប្រមទ័នគឺត្រូវគិតគូរពីកំហុសរបស់ជនត្រូវចោទពីព្រោះបុគ្គលនេះត្រូវទទួលរងនៅការទទួលខុសត្រូវប្រមទ័នតែចំពោះការអំពើផ្ទាល់ខ្លួនតែប៉ុណ្ណោះមាត្រា24ក្រមព្រហ្មទណ្ឌតែដូចអនុវត្តតាមបញ្ជាដែលមិនមែនជាអំពើផ្ទាល់ខ្លួននោះទេចំណុចទី2ការគិតគូរពីកំហុសរបស់ជនត្រូវចោទរបស់ជនជាប់ចោទចំពោះការប្រព្រឹត្តអកតកម្មនិងបុព្វហេតុនៃអំពើអកតត្រូវផ្អែកលើព្រឹត្តិការណ៍មួយចំនួនដែលពាក់ព័ន្ធទៅនឹងករណីព្រហ្មទណ្ឌនីមួយនីមួយដែលចងដោយច្បាប់ជាតិនិងអន្តរជាតិដែលនៅជាធរមានចំណុចទី3រដ្ឋធម្មនុញ្ញនៃព្រះរាជាណាចក្រកម្ពុជាបានចែងពីការគិតគូរពីទោសកំហុសរបស់ជនជាប់ចោទទៅតាមសារៈសំខាន់ជាមូលដ្ឋានដែលបានកំណត់ថាជនជាប់ចោទពីបទប្រព្រឹត្តអំពើអកតគ្រប់រូបត្រូវចាត់ទុកជាជនគ្មានទោសដល់រាបណាទោសកំហុសរបស់ខ្លួនមិនទាន់ត្រូវបានបើកបង្ហាញភស្តុតាងស្របតាមនីតិវិធីច្បាប់កំណត់និងមិនទាន់ត្រូវបានតុលាការធ្វើការកាត់ទោសជាស្ថាពរនៅឡើយមាត្រា38រដ្ឋធម្មនុញ្ញកម្ពុជាព្រឹត្តិការណ៍ពាក់ព័ន្ធទាំងអស់នេះអាចជួយដោះស្រាយចំណោទបញ្ហានានាដូចតទៅថាតើបុគ្គលដែលបានប្រព្រឹត្តអំពើនោះស្ថិតក្នុងយុត្តាធិការបុគ្គលរបស់អវតកដែរឬទេថាតើបុគ្គលនោះបានប្រព្រឹត្តអំពើអក្រិតដែលមានចែងក្នុងច្បាប់ជាតិនិងអន្តរជាតិដែរឬទេតើការប្រព្រឹត្តអំពើអកតនោះមានបទបញ្ញត្តិចែងអំពីទោសដែរឬទេដូច្នេះការបង្ហាញពីការពិតពីបទល្មើស
ត្រូវស្របទៅតាមទម្រង់ទោសកំហុសដែលបានប្រព្រឹត្តនៅក្នុងករណីជាក់ស្ដែងដែលកំណត់ដោយច្បាប់ជាតិជាធរមានប៉ុន្តែចំណុចទី4នេះគឺជាការលំបាកដោយការបំពេញលើទ្រឹស្ដីស្ដីពីការបង្កើតច្បាប់ជំនុំជម្រះក្រោយអង្គហេតុនិងការអនុវត្តដែលកើតមានភាកច្រើនគឺបកស្រាយបទបញ្ញត្តិច្បាប់មាត្រា1និងមាត្រា2ថ្មីច្បាប់អវតកស្ដីពីការទទួលខុសត្រូវជាបុគ្គលដែលនៃបទអក្រិតដែលសម្ដៅទៅលើមេដឹកនាំជាន់ខ្ពស់កម្ពុជាប្រជាធិបតេយ្យនិងជនដែលទទួលខុសត្រូវខ្ពស់បំផុតចំពោះអក្រិតកម្មគឺជាតម្រូវការចាំបាច់ដែលត្រូវគិតគូររបស់អង្គជំនុំជម្រះតុលាការកំពូលព្រមទាំងការបង្ហាញព្រឹត្តិការណ៍ដទៃទៀតដែលបញ្ជាក់លក្ខណៈបុគ្គលជាប់ចោតក្នុងនាមជាចារីកថាខណ្ឌ256នៃសាលក្រមចំណុចទី5យើងដឹងហើយថាយុត្តាធិការក្នុងសាលាជំរះក្តីជាទូទៅមានសមាសធាតុចំនួន4គឺយុត្តាធិការបុគ្គលយុត្តាធិការដែនដីយុត្តាធិការពេលវេលានិងយុត្តាធិការសម្ភារៈអញ្ចឹងបើប្រសិនជាចំណុចទី6បើសិនបើសាលាក្តីត្រូវបានបញ្ចប់និទានភាពសាលាក្តីចាំបាច់ត្រូវតែពិចារណាយកចិត្តទុកដាក់អំពីយុត្តាធិការខាងលើហើយដែលជាយុត្តហើយដែលយុត្តាធិការទាំងនេះមានចែងកម្រិតក្នុងមាត្រា1និងមាត្រា2នៃច្បាប់អវតកស្រាប់ហើយចំណុចទី7ការកំណត់ដែនវិសាលភាពយុត្តាធិការបុគ្គលរបស់សាលាជំរះក្តីព្រហ្មទណ្ឌអវតកមានសារៈសំខាន់ណាស់ដោយហេតុថាចំណុចនេះអាចមានផលប៉ះពាល់ដល់ធម៌មានរូបផងនិងប្រសិទ្ធភាពរបស់សាលាក្តីផងអាស្រ័យហេតុផលទាំងនេះនឹងដោយយោងទៅលើមាត្រា129ថ្មីរដ្ឋធម្មនុញ្ញនៃព្រះរាជាណាចក្រកម្ពុជានឹងដោយយោងទៅលើកថាខណ្ឌ5នៃសេចក្តីសម្រេចលេខ1534របស់ក្រមព្រឹក្សាសន្តិសុខសន្តិសុខដែលបានកំណត់លក្ខណៈវិនិច្ឆ័យអំពីកម្រិតថ្នាក់ជាន់ខ្ពស់និងដោយយោងទៅលើវិធាន11ស្ទួនយុទ្ធសាស្ត្ររបស់តុលាការអន្តរជាតិយូហ្គោស្លាវីមេធាវីកាពីក្តីនៅតែយល់ថាម្ចាស់អក្រិតកម្មនៅស21មិនមែនកាំងកិច្ចអៀវហៅដូចទេម្ចាស់អក្រិតកម្មនៅស21គឺបកកុម្មុយនីសកម្ពុជានិងរដ្ឋាភិបាលកម្ពុជាប្រជាធិបតេយ្យមិនមែនកាំងកិច្ចអៀវទទួលទោសជំនួសអ្នកវញ្ជានោះទេទី2យើងឃើញថាមេគុកទាំង195គុកទៀតជាចារីត្រូវនៅក្រៅយុត្តាធិការរបស់អវតកមិនត្រូវបានយកមកកាត់ទោសទេព្រោះ3គុកនោះសម្រាប់ប្រជាជនអស់រត់ផ្សឹកដងលឹះដូចក៏ដោយហើយស21ក៏ជាគុកដូច195គុកទៀតឯទៀតដែរត្រូវតែជាចារីដូចគ្នាត្រូវនៅក្រៅយុត្តាធិការរបស់អវតកដូចគ្នានោះទៅយុត្តិធម៌ដែលអាចទទួលយកបានមេគុក195ទៀតបានសម្លាប់ប្រជាជនកម្ពុជាតាមបញ្ជារបស់បកកុម្មុយនីសកម្ពុជានិងតាមបញ្ជារបស់រដ្ឋាភិបាលកម្ពុជាប្រជាធិបតេយ្យដូចគ្នានឹងគុកស21ដែរតែអវតកមិនបានរកយុត្តិធម៌ឲ្យទេដូច្នេះបើគិតជាភាគរយនៃចំនួនប្រជាជនដែលបានស្លាប់នៅក្នុងរបបកម្ពុជាប្រជាធិបតេយ្យនឹងចំនួនអ្នកដែលស្លាប់នៅស21មានចំនួន12270អ្នកឃើញថាអវតករកយុត្តិធម៌ឲ្យប្រជាជនបានតែ1មិនដល់1%ផងបានតែជិត1%ប៉ុណ្ណោះ
អញ្ចឹងនៅ 99% ទៀតមិនទាន់បានរកយុត្តិធម៌ទេរួមសេចក្តីមកមេធាវីការពារក្តីនៅតែចាត់ទុកថាការឃុំខ្លួនក៏ឡងមកលើរូបកាំងកិច្ចអៀងហៅដូចគឺជាវិធានការការពារស័ក្តិសិទ្ធិមានសក្តានុពលសម្រាប់ចង្អុលបង្ហាញមេដឹកនាំជាន់ខ្ពស់កម្ពុជាប្រជាធិបតេយ្យនិងអ្នកទទួលខុសត្រូវខ្ពស់បំផុតចំពោះអង្គតកម្មដ៏ដែលហើយសូមចាត់ទុកសាលក្រមសំណុំរឿងលេខ001ជាមោឃៈនិងសូមដោះលែងឲ្យឈ្មោះកាំងកិច្ចអៀងហៅដូចមានសេរីភាពឡើងវិញដោយតុលាការពិនិត្យឃើញថាកាំងកិច្ចអៀងហៅដូចក៏ដូចជាប្រធានគុកទាំង195គុកទៀតដែរវាជាចារីវាត្រូវនៅក្រៅយុត្តាធិការរបស់អវតកដូច្នេះគុកស21កាំងកិច្ចអៀងក៏ត្រូវនៅយុត្តក្រៅយុត្តាធិការអវតកដូចគ្នាដែរហេតុនេះសូមឲ្យតុលាការកំពូលមេត្តាពិចារណាដោយយុត្តិធម៌បំផុតសូមអរគុណលោកមេធាវីថាមេធាវីមានបំណងនឹងធ្វើបន្ថែមមានអីទៀតទេសូមអរគុណលោកប្រធានបាទអញ្ចឹងជាបន្តទៅទៀតនេះបើជន់ជាប់ចោតមានបំណងនឹងថ្លែងបញ្ចប់សូមអញ្ជើញធ្វើសេចក្តីថ្លែងបាទអញ្ចឹងសូមអញ្ជើញមកកន្លែងនេះខ្ញុំសូមគោរពអរគុណអង្គជំនុំជម្រះតុលាការកំពូលដែលអនុញ្ញាតឲ្យខ្ញុំថ្លែងនៅចុងបញ្ចប់នេះសេចក្តីថ្លែងបញ្ចប់មួយបំណងរបស់ខ្ញុំគឺសូមអង្គជំនុំជម្រះតុលាការកំពូលទទួលស្គាល់និងពិចារណាអំពីយុត្តាធិការបុគ្គលគឺសុំតុលាការទទួលស្គាល់ថារូបខ្ញុំស្ថិតនៅក្រៅយុត្តាធិការរបស់អវតកដែលត្រូវតែបានដោះលែងករណីច្បាស់លាស់ណាស់ដែរហើយថាអ្នកទទួលខុសត្រូវខ្វះបំផុតគឺគេទេមិនមែនខ្ញុំទេទី1បើឈោលើគោលគំនិតដែលកំណត់ថាមេដឹកនាំនិងអ្នកទទួលខុសត្រូវខ្ពស់បំផុតគឺសំដៅយកអ្នកណាដែលមានសិទ្ធិបង្កើតមេគាកែប្រែមេគានិងលុបមេគាគឺគេមិនមែនខ្ញុំប្រតិចរិតថ្ងៃ31មីនា2009អឺ1/6.1ពីបន្ទាត់13ទំព័រ52រហូតដល់បន្ទាត់ទី6ទំព័រ58នឹងរូបគំនូដែលមានចំណងជើងថាថ្ងៃអង្សាររបស់បកកុម្មុយនីកម្ពុជាឯកសារ E36 ទំព័រ EAN00 294001ជាភ័ស្តុតាងស្រាប់ខ្ញុំយល់ថាការកំណត់បែបនេះយ៉ាងហោចណាស់ក៏ឯកភាពជាមួយនឹងប្រទេសចិនសម័យមហាបដិវត្តន៍បព្វធរដែរចិនគេកំណត់យកក្រុម4នាក់ថាជាមេដឹកនាំជាន់ខ្ពស់និងជាអ្នកទទួលខុសត្រូវខ្ពស់បំផុតហេតុការណ៍នេះត្រូវបានដឹងឮជាសកល
វចនានុក្រមបារាំងលើពើទីឡារុសអ៊ីលីស្ត្រេឆ្នាំ2008ទំព័រ1151បានចុះឈ្មោះពួកនេះនិងអវសាននីជីវិតនយោបាយរបស់ពួកនេះត្រង់ពាក្យថាបងដេដេកាប់បើកំណត់យកអាចន្ត្រៃមជ្ឈិមបកគមនីកម្ពុជាថាជាមេដឹកនាំជាន់ខ្ពស់និងកំណត់យកបុគ្គលទាំងឡាយដែលមានសិទ្ធិសម្រេចកំតិចថាជាអ្នកទទួលខុសត្រូវខ្ពស់បំផុតនោះក៏គេមិនមែនខ្ញុំខ្ញុំបានវិភាគបញ្ញានេះជូនអង្គជំនុំជម្រះសាលាដំបងតាមអត្ថបទរបស់ខ្ញុំដែលមានចំណងជើងថាអំពីការកាប់សម្លាប់ដែលបកគមនីកម្ពុជាបានប្រព្រឹត្តជាហូហែឯកសារ E159/10 ពីទំព័រ EAN00404775 785សំទោស785ខ្ញុំអានម្ដងទៀត EAN00404785ដល់ EAN00404817ឯកសារនេះក៏មាននៅក្នុងការកំណត់ត្រារបស់ប្រតិកិរិយា E1/80.8ថ្ងៃ25វិច្ឆិកា2009ពីទំព័រ EAN00406926ពីបន្ទាត់2រហូតដល់ EAN00406850បន្ទាត់3តទៅនេះខ្ញុំសូមបញ្ជាក់ជូនអង្គជំនុំជម្រះតុលាការកំពូលថាការកំណត់ក្របខណ្ឌអ្នកដែលមានសិទ្ធិសម្រេចកំតិចមានចែងច្បាស់ក្នុងឯកសារផ្លូវការនិងសម្ងាត់របស់អចិន្ត្រៃយ៍មជ្ឈិមបកកុម្មុយនីស្តកម្ពុជាតែម្ដងគឺឯកសារដែលយើងមានទំលាប់ហៅថាឯកសារថ្ងៃទី30មីនា1976តថាខណ្ឌទី1នៃឯកសារនេះត្រូវបានសហចៅក្រមស៊ើបអង្កេតយកមកប្រើកថាខណ្ឌទី35និង36នៃដីកាបញ្ជូនរឿងទៅជំនុំជម្រះ D99 ជាភ័ស្តុតាងស្រាប់អង្គជំនុំជម្រះសាលាដំបងក៏បានប្រើឯកសារនេះកថាខណ្ឌ102និង103នៃសាលក្រមថ្ងៃ26កក្កដា2010 E188ជាភ័ស្តុតាងស្រាប់បន្ទាប់ទៅនេះខ្ញុំសូមបញ្ជាក់ថាតក្កីកដែលសហមេធាវីការពៀក្តីរបស់ខ្ញុំទាំងពីរនាក់បានថ្លែងនៅពេលមុននេះអំពីយុត្តិតាធិការបុគ្គលក៏ឈលលើស្មារតីនៃឯកសារនេះគឺឯកសារថ្ងៃ30មីនា1976ត្រង់កថាខណ្ឌ1ទាំងអស់នេះជាហេតុផលដែលយើងខ្ញុំទាំងបីលក្ខលើកឡើងជូនអង្គជំនុំជម្រះតុលាការកំពូលថាមេដឹកនាំកម្ពុជាប្រជាធិបតេយ្យនិងអ្នកទទួលខុសត្រូវខ្ពស់បំផុតលើអុកក្រិតកម្មកម្ពុជាជានរណាដើម្បីជាប្រយោជន៍ក្នុងការរកយុត្តិធម៌ជូនប្រជាជនកម្ពុជាទូទាំងប្រទេសដែលរងទុក្ខវេទនានិងវិនិច្ឆ័យហិនហោចគ្រប់វិស័យគិតត្រឹមតែការបាត់បង់ជីវិតទៅចុះក៏មានពី1,700,000ទៅ2,200,000អ្នកអធិធិតរបស់ប្រជាជនយើងនៅរាជបាយពេញប្រទេសតទៅនេះខ្ញុំសូមរាយការណ៍បញ្ជាក់បន្ថែមអំពីទួលនីតិរបស់ស21និងទួលនីតិរបស់ផ្ទាល់ខ្លួនខ្ញុំទួលនីតិរបស់ស21ខ្ញុំបានសរុបរាយការណ៍ជូនអង្គជំនុំជម្រះសាលាដំបងក្នុងឯកសារ E159/10រួចហើយខ្ញុំនៅតែទទួលស្គាល់គ្រប់បញ្ហាទាំងអស់ដែលខ្ញុំបានលើកឡើងគឺស21
មិនមានទួលនីតិគ្រប់ដណ្ដប់ទៅលើមន្ទីរសន្និបាតផ្សេងទៀតទេ2គឺស21ក៏ដូចជាមន្ទីរសន្និបាតផ្សេងទៀតដែរសុទ្ធតែបង្ខំឲ្យប្រើធរណកម្មពេលនេះខ្ញុំសូមលើកផុសតាំង2ដែលសហចៅក្រមស៊ើបអង្កេតបានផ្ដល់ឲ្យខ្ញុំពន្យល់ក្នុងឱកាសសួរចម្លើយក្រោយថ្ងៃ27វិច្ឆិកា2009គឺក្រោយថ្ងៃបញ្ចប់សវនាការនៃសំណុំរឿងលេខ001ផុសតាំងទី1គឺលិខិតបោះហ៊ុតហេងហៅប៉ាល់អនុលេខាភូមិភាគបាចំបញ្ជូនអ្នកស្រីអឹមណែនហៅលីប្រពន្ធជូជាតិហៅស៊ីដែលជាអតីតលេខាភូមិភាគបាចំមកអង្ការគឺមកប៉ុលពតតាមរយៈមន្ទីរក7គឺមន្ទីរស្នីរសាមិឈឹមផ្ោះតាំងនេះវាបញ្ជាក់កាន់តែច្បាស់ឡើងថាការបញ្ជូនមនុស្សពីភូមិភាគមកស21គឺជាអំណាចនិងបទបញ្ជារបស់អចិន្ត្រៃយ៍មជ្ឈមបកពលគឺមិនមែនជាអំណាចរបស់ស21ទេផ្ោះតាំងទី2ឯកសាររាយការណ៍ចម្លើយរបស់ស21ដែលមិត្តអ្នកសួរគីចាគេបានថាគេចាថាគេបានធ្វើទរណកម្មបន្ទាប់ពីពេលដែលគេប្រើវិធីត្រជាក់មិនបានផលនៅពេលនោះខ្ញុំបានបញ្ចូលសហចៅក្រមស៊ើបអង្កេតថាទរណកម្មជាគោលការណ៍តម្រូវចំពោះមន្ទីរសន្តិបាលទូទាំងប្រទេសកំណត់សួរចម្លើយខ្ញុំកំណត់ហេតុសួរចម្លើយខ្ញុំដោយសហចៅក្រមស៊ើបអង្កេតក្នុងសំណុំរឿងលេខ002ជាភ័ស្តុតាងសត្វតើតនេះខ្ញុំសូមនិយាយអំពីសិទ្ធិសម្រេចកំតិចសិទ្ធិសម្រេចកំតិចជាគោលការណ៍ដែលខ្ញុំគោរពយ៉ាងម៉ឹងម៉ាត់ដាច់ខាតឧទាហរណ៍អ្នកសួរចម្លើយបានបំពេញលើអវយវៈភេទរបស់អ្នកគ្រូខ្ញុំវាជាការមួយដែលខ្ញុំមានការឈឺចាប់ខ្លោចផ្សារឥតឧបមាតែសិទ្ធិអំណាចរបស់ខ្ញុំគឺរាយការណ៍ជូនមេនៅហេតុការណ៍ជាក់ស្ដែងមេជាអ្នកសម្រាប់ខ្ញុំគ្មានសិទ្ធិទៀមទាចាប់ទេព្រោះបើកាលណាចាប់ត្រូវតែកំតិចបើខ្ញុំទាគឺខ្ញុំរំលែកលើសិទ្ធិអំណាចរបស់មេខ្ញុំខ្ញុំសូមរាយការណ៍ជូនតុលាការថាអ្នកដែលល្មើសនឹងសិទ្ធិអំណាចសម្រាប់កំតិចនេះពិតជាត្រូវបាក់កំតិចជិះមិនរួចដោយយ៉ាងកុយធួននឹងអិនឡុនហឹងណាត់ជាដើមខ្ញុំជឿថាខ្ញុំដែលរៀនមានជីវិតរហូតថ្ងៃនេះគឺដោយសារខ្ញុំគោរពគោលការណ៍នេះតាំងពីថ្ងៃ20កក្កដា1971យ៉ាងម៉ឹងម៉ាត់ថ្ងៃ20កក្កដា1971គឺថ្ងៃដែលបកកុម្មុយនីសកម្ពុជាតម្រូវឲ្យខ្ញុំធ្វើប្រធានម13នៅចុងបញ្ចប់នេះខ្ញុំសូមបញ្ជាក់ថាការងារសន្តិបាលនេះជាការងារដែលខ្ញុំធ្វើទាំងអស់ដៃអស់ជើងចាប់តាំងពីថ្ងៃ20កក្កដា1971រហូតមកឆ្នាំ1973ពេលដែលអ្នកជាប់ឃុំនៅម៉ូ13វាយគុករត់រួចទាំងអស់គ្នាខ្ញុំបានសុំវនវេតឲ្យគាត់អនុវត្តវិន័យលើខ្ញុំក្រោយ17មេសា1975ខ្ញុំបានសំប៉ាក់ទៅនៅជាមួយចេញអនគឺនៅខាងឧស្សាហកម្មក្រោយដែលពេតដកណាត់សំទុះក្រោយដែលប៉ាក់ដកណាត់ខ្ញុំបានសំប៉ាក់សំដាក់ឆាយកំហោហៅហុកមកធ្វើប្រធានស21ខ្ញុំសំនឹងធ្វើជាអនុប្រធានដដែលការសំរបស់ខ្ញុំជាបន្តបន្តកន្លងមកនេះសុទ្ធតែមិនបានផលពីព្រោះគោលការណ៍របស់បកភារកិច្ចអីដែលបកប្រកល់ឲ្យត្រូវតែធ្វើអ្នកឯងមិនធ្វើមិនបានចំណែកការងារប្រចាំថ្ងៃនៅស21វិញខ្ញុំពិតជាត្រូវបានជំរុញឬយើងហៅថាគៀបសង្កត់ក៏បានគឺគៀបសង្កត់ជប់ជាប្រចាំរបស់មេតាមរយៈទូរស័ព្ទសម្ងាត់ផងតាមការហៅទៅធ្វើការណែនាំផ្ទាល់ផង
ម្យ៉ាងទៀតចំណែកធាតពិតនៃការអនុវត្តរបបផ្ដាច់ការទាំងងងឹតងងល់បែបនេះខ្ញុំចាប់អារម្មណ៍ថាมันល្អចាប់តាំងពីថ្ងៃ20កក្កដា1971មកម្ល៉េះពោលគឺខ្ញុំចាប់អារម្មណ៍នឹងគោលការណ៍ដែលកំណត់ថាឲ្យតែប្រជាជនចូលមកតំបន់រំដោះត្រូវតែចាត់ទុកថាខ្មាំងដែលត្រូវតែកំទេចខ្ញុំពិតជាមិនយល់ស្របនឹងនីតិនេះមកហើយខ្ញុំបានរក្សាទុកមនុស្សឲ្យនៅរស់បង្កបង្កើនផលព្រមទាំងបានពុះពៀសុំដោះលែងមួយចំនួនហើយសុំបានដោះលែងជាជាក់ស្ដែងមួយចំនួនផងសូមបញ្ជាក់ថាពួកអ្នកដែលវាយគុករត់រួចនៅឆ្នាំ1973គឺជាពួកអ្នកដែលខ្ញុំបានរក្សាទុកសម្រាប់បង្កបង្កើនផលនេះឯងដោយឡែកនៅឆ្នាំ1973ខ្ញុំតក់ស្លុតនឹងការចាប់ចងកັບសម្លាប់នៅអមលៀងដែលជាមូលដ្ឋានបង្អែករបស់បកតាំងពីយូរមកហើយដែលជាការបោសសម្អាតដែលបកភូមិភាគនិរដីបានសម្រេចបញ្ជាបានតាមដាននិងបានដឹកនាំចលនាបោសសម្អាតនេះដោយផ្ទាល់បញ្ហានេះខ្ញុំបានរាយការណ៍នៅក្នុងសេចក្តីរាយការណ៍របស់ខ្ញុំជូនអង្គជំនុំជម្រះសាលាដំបងរួចហើយបន្ទាប់មកនៅថ្ងៃ31មករា1977ខ្ញុំតក់ស្លុតបំផុតក្នុងការដែលបកបានសម្រេចចាប់កម្មាភិបាលឧត្តរដោយខ្ញុំយល់ថាអ្នកស្នេហាជាតិស្នេហាប្រជាជនលះបង់អ្វីទាំងអស់ដើម្បីជាតិដើម្បីប្រជាជនបែរជាមកស្លាប់នៅស21មន្ទីរដែលស្ថិតនៅក្រោមការគ្រប់គ្រងរបស់ខ្ញុំដែលមានកំណើតនៅភូមិភាគឧត្តរដែរក្រោយពេលដែលចាប់ង៉ែតយូហៅហុងសូជានិងសូយក់ធ្វើឲ្យខ្ញុំតក់ស្លុតនឹងជីវិតខ្លួនឯងពោលគឺរស់បានមួយថ្ងៃជឿថារួចខ្លួនមួយថ្ងៃចាប់វនវេតចាប់ឆៃកំហោសុទ្ធតែមានបច្ច័យអាក្រក់ខាងផ្លូវចិត្តដល់ខ្ញុំយ៉ាងជ្រាលជ្រៅរហូតដល់អស់សង្ឃឹមធ្វើការអ្វីលែងកើតដែលអស់សង្ឃឹមមែនទែនគឺនៅពេលដែលបាក់ណែនាំឲ្យដកអ្នកជប់ឃុំនៅមន្ទីរស21យកទៅកំទេចឲ្យអស់នៅមុនថ្ងៃ6មករា1979 3តុលាការជាទីគោរពបន្តទៅនេះខ្ញុំសូមរាយការណ៍អំពីស្មារតីសហការរបស់ខ្ញុំមេធាវីរបស់ខ្ញុំបានរាយការណ៍ច្បាស់លាស់អស់ហើយអំពីការដែលខ្ញុំបានសហការជាមួយតុលាការតទៅនេះខ្ញុំសូមបញ្ជាក់ថាខ្ញុំបានសហការជាមួយសហប្រជាជាតិដោយស្មោះត្រង់ទៀតផងខ្ញុំបានត្រូវគ្រីស្ទូសពេស៊ូដែលកាលនោះជាអនុប្រធានការិយាល័យសិទ្ធិមនុស្សសហប្រជាជាតិប្រចាំកម្ពុជាហើយយកទៅសួរចម្លើយនៅសន្តាគារមនោរម្យខេត្តបាត់ដំបងពីថ្ងៃ29មេសា1999រហូតដល់ថ្ងៃ4ឧសភា1999ទោះបីពេលនោះខ្ញុំតូចចិត្តនឹងពេស៊ូដែលមិនព្រមសហការជាមួយអាជ្ញាធររដ្ឋាភិបាលដែលខ្ញុំធ្លាប់និយាយថាពេស៊ូធ្វើដូចចោរបន្ទាប់មកជាមួយភីធើលេប្រិចអ្នករាយការណ៍ពិសេសរបស់អង្គការសហប្រជាជាតិបានទៅជួបសម្ភាសខ្ញុំនៅពន្ធនាគារអយ្យការយោធាថ្ងៃ17វិច្ឆិកា2006អ្នកកាសែតអ៊ីតាលីម្នាក់គឺវ៉ាឡារីយ៉ូពេលីតចារ៉ូបន្ទាប់មកនៅថ្ងៃ7មិថុនា2007ជាមួយទូរទស្សន៍ជប៉ុនបន្ទាប់មកថ្ងៃ15មិថុនា2007ជាមួយទូរទស្សន៍អ៊ីតាលីទាំងអស់នេះសុទ្ធតែបានទទួលការអនុញ្ញាតត្រឹមត្រូវពីក្រសួងការបរទេសខ្លឹមសារដែលខ្ញុំលើកឡើងគឺអក្រិតទាំងអស់អក្រិតកម្មទាំងអស់នៅកម្ពុជាជាអក្រិតកម្មរបស់បកកុម្មុយនីសកម្ពុជាដែលបងទី1ប៉ុលពតជាលេខា
បងទី2នួនជាជាអនុលេខាបងទី3អង្គជឿនហៅមកជាអនុលេខាទី3បន្ទាប់មកជាអនុលេខាទី2បានលាតត្រដាងថាជាអង្គកម្មរបស់យួនខ្ញុំលាតត្រដាងយ៉ាងនេះដូច្នេះខ្ញុំយកត្រដាងយ៉ាងនេះក្នុងបរិយាកាសនយោបាយមួយដែលកំពុងដឹកនាំនយោបាយទាំង3រូបរបស់បកកុម្មុយនីសកម្ពុជាទម្លាក់កំហុសទៅលើវៀតណាមសូមបញ្ជាក់ថាបងទី3អង្គជឿនហៅមកនៅអយ្យការយោធាក៏ដោយក៏នៅតែស្ដីឲ្យខ្ញុំថាមាគាមកពីណាឲ្យសារភាពមាគាថាដូចឬអីថ្ងៃមួយនោះបងទី3អង្គជឿនហៅមកស្រែកលោឡាតាមរំលោភរបស់គាត់ដែលជាមនុស្សនិយាយលឺថាយួនវាទិញក្បាលអស់ហើយនៅសល់តែមួយទេបច្ចុប្បន្ននេះក៏ដោយក៏បងទី2នួនជាពេលដែលគាត់មកដល់មន្ទីរឃុំឃាំងនេះដំបងភ្លាមគាត់ណែនាំថាយើងកំភ្លេចធាតពិតរបស់យើងជាអ្នកស្នេហាជាតិបាយយួនបន្តបន្តមកទៀតគាត់ចេះតែឆ្លៀតឱកាសអូសទាញខ្ញុំខាងទស្សនៈគោលចម្បងថាអក្រិតកម្មនៅកម្ពុជាទោះបីក្នុងរយៈកាលយុត្តាធិការក៏ដោយក៏ជាអក្រិតកម្មរបស់យួនបន្តទៅនេះខ្ញុំសូមបញ្ជាក់អំពីគោលចម្បងរបស់ខ្ញុំចំពោះប្រជាជនកម្ពុជាទូទាំងប្រទេសបញ្ជាក់ទី1គឺខ្ញុំនៅតែរក្សាគោលចម្បងទទួលខុសត្រូវខាងផ្លូវច្បាប់ចំពោះជនរងគ្រោះនៅមន្ទីរស-21និងទទួលខុសត្រូវខាងផ្លូវចិត្តចំពោះជនរងគ្រោះទូទាំងប្រទេសខ្ញុំនៅតែរក្សាគោលចម្បងសុំខមាទោសចំពោះវិញ្ញាណក្ខន្ធជនរងគ្រោះទាំង 12,273 នាក់ដែលបានស្លាប់បាត់បង់ជីវិតនៅស-21ព្រមទាំងសុំគ្រួសារអស់លោកទាំងនោះអនុញ្ញាតឲ្យខ្ញុំសុំចូលសំទុះនៅថ្ងៃណាមួយសំរុំទន្ទឹមនេះខ្ញុំជឿជាក់ថាប្រជាជនកម្ពុជាដែលជាអតីតខ្មែរក្រហមរាប់តាំងពីអតីតយុទ្ធជនរហូតដល់អតីតកម្មាភិបាលជាន់ខ្ពស់ប៉ុណ្ណាក៏ដោយត្រូវតែប្រកាន់គោលជំហរមួយឲ្យរឹងប៉ឹងគឺត្រូវទទួលស្គាល់ថាយើងទាំងអស់គ្នាបានចូលរួមការតស៊ូបដិវត្តដើម្បីជាតិប្រជាជនកម្ពុជាក៏ពិតមែនហើយតែមាគារបស់បកកុម្មុយនីសកម្ពុជាជាមាគាមហាអក្រិតដែលចម្លងពីមាគាមហាអក្រិតរបស់ក្រុម4នាក់នៃមហាបដិវត្តបព្វធរចិនខ្ញុំយល់ថាបើអតីតយុទ្ធជនអតីតកម្មាភិបាលអនុវត្តបានជ្រុតជ្រាបនៅគោលជំហរនេះជាសរសៃអ្នកពិតជាអំណោយដល់ចលនាផ្សះផ្សាជាតិខ្ញុំលើកបញ្ហានេះឡើងជូនតុលាការក្នុងគោលបំណងសុំតុលាការពិចារណានិងរកវិធានការយ៉ាងណាកំណត់ក្នុងសាលដីកាតម្រូវឲ្យខ្មែរក្រហមគ្រប់រូបទទួលស្គាល់ខាងផ្លូវចិត្តថាទោះបីយើងជាស្នេហាជាតិស្នេហាប្រជាជនហ៊ានលះបង់អ្វីៗគ្រប់យ៉ាងរហូតដល់ស្រីមលះបង់ជីវិតក៏ដោយក៏មាគាបកយើងវាជាមាគាអក្រិតព្រោះបកយើងអនុវត្តបដិការវណ្ណៈអធនងងឹតងងល់ជ្រុលហួសហែពេកប្រើគ្រប់មធ្យោបាយដើម្បីគៀបសង្កត់ឲ្យយើងអនុវត្តមាគាគេបើយើងមិនអនុវត្តឬអនុវត្តដោយខ្ជិលខ្ជាយយើងពិតជារងគ្រោះថ្នាក់ដល់ជីវិតក្រោមពាក្យស្លោកថាក្រោមការចោទប្រកាន់ថាប្រឆាំងបកប្រឆាំងមាគាខ្ញុំសូមសម្ដែងយ៉ាងមុតមមជំនឿយ៉ាងមុតមមចំពោះអង្គជំនុំជម្រះតុលាការកំពូលដែលមានសុភវិនិច្ឆ័យក្នុងការរកយុត្តិធម៌ជូនប្រជាជនកម្ពុជាទាំងអស់ទាំងប្រជាជនដែលរងគ្រោះនិងទាំងប្រជាជនដែលជាអតីតខ្មែរក្រហមក្នុងការរៀបចំបញ្ហានេះដើម្បីសុខសន្តិភាពខាងផ្លូវចិត្តរបស់ប្រជាជនកម្ពុជានៅខាងចុងនេះខ្ញុំសូមអនុញ្ញាតលើកអំពីកិច្ចដំណើរការដោះស្រាយនៅចិនដើម្បីជាការយល់ដឹងទូទៅមួយដែលខ្ញុំសូមរាយការណ៍ជូនអង្គជំនុំជម្រះតុលាការកំពូលប្រសិទ្ធភាពការនៅចិនចំនួននោះវាជាប្រភពដើម
នៃសភាពការនៅកម្ពុជាចំនួនឆ្នាំ1975-79មហាបដិវត្តបព្វធរនៅចិនវាកើតឡើងតាំងពីឆ្នាំ1966ដល់ឆ្នាំ1976នៅឆ្នាំ1976ក្រុម4អ្នកត្រូវចាប់ខ្លួននឹងត្រូវបានជំនុំជម្រះឲ្យមានទោសមួយជីវិតដោយឡែកតែជាងឈិញមុនដំបងត្រូវបានកាត់ទោសប្រហារជីវិតដល់ឆ្នាំ1979ក៏ត្រូវបានបញ្ចុះទោសមកនៅមួយជីវិតខ្ញុំសូមបញ្ជាក់ថានៅចិនគេនៅរក្សាទោសប្រហារជីវិតរហូតបច្ចុប្បន្ននៅឆ្នាំ1979ដដែលតឹងសៀវភិញគាត់បានទៅថ្លែងវិយោគថាគោរពវិញ្ញាណក្ខន្ធលីវសៅឈីនិងវិញ្ញាណក្ខន្ធអតីតយុទ្ធជននិងកម្មាភិបាលដែលបានស្លាប់បាត់បង់ជីវិតក្នុងអំឡុងមហាបដិវត្តវធនេះព្រមទាំងបានផ្ដល់ធៀបភាពស្អាតស្អំគឺភាពគ្មានពិរុទ្ធភាពដល់អ្នករងគ្រោះទាំងអស់មានលីវសៅឈីជាប្រមុខឈ្មោះលីវសៅឈីក៏បានមានចុះក្នុងវចនានុក្រមបារាំងលើបទីឡារុសអ៊ីលូស្ត្រេឆ្នាំ2008ផ្នែកខាងអសាធារណរដ្ឋនាមត្រង់ឈ្មោះលីវសៅឈីដែលផ្ដើមឡើយដល់អក្សរ L E U តុលាការជាទីគ្រប់ដោយមានបំណងផ្សះផ្សាជាតិតាមគោលការណ៍ផ្សះផ្សារបួសស្នាមក្នុងចំណោមប្រជាជនខ្ញុំបានសុំបណ្ឌិតឈឹមសុធារាតាក់ទងនឹងគាត់ក្រែងលោកខ្ញុំមានលទ្ធភាពរួមចំណែកផ្សះផ្សារបួសស្នាមខាងផ្លូវចិត្តជូនប្រជាជនខ្ញុំបានសេចក្តីបញ្ចប់តុលាការជាទីគោរពនៅចុងបញ្ចប់នេះខ្ញុំសូមត្រឡប់ទៅនិយាយអំពីគោលការណ៍មូលដ្ឋានរបស់យើងខ្ញុំគឺសូមអង្គជំនុំជម្រះតុលាការកំពូលពិចារណានឹងសម្រាប់អំពីលក្ខណៈក្រៅយុទ្ធាធិការអវតកោរបស់រូបខ្ញុំពីព្រោះវាជាគោលការណ៍សំខាន់មួយសម្រាប់រកយុត្តិធម៌ជូនប្រជាជនកម្ពុជាទូទាំងប្រទេសក៏ដូចជាអាចការពារអតីតខ្មែរក្រហមឲ្យផុតពីហានិភ័យផងដែរសំខាន់គឺអតីតកម្មាភិបាលមជ្ឈមរបស់ខ្មែរក្រហមដែលមិនស្ថិតនៅក្នុងយុត្តិធម៌របស់អវតកោខ្ញុំសូមចាប់ជាទីបញ្ចប់នេះគឺខ្ញុំសូមធ្វើការកិច្ចពិភាក្សាដេញដោលនៃសវនាការក្នុងរយៈពេល3ថ្ងៃនេះគឺចាប់ពីថ្ងៃទី28ដល់ថ្ងៃទី30ខែមីនាឆ្នាំ2011ត្រូវបានប្រព្រឹត្តទៅដោយមានការចូលរួមធ្វើសេចក្តីថ្លែងការណ៍អំពីតលៃកនានាតទៅផ្លូវច្បាប់របស់សហប្រញ្ញាសហមេធាវីការពារជនជាប់ចោតសហមេធាវីតំណាងដើមបណ្ដឹងរដ្ឋបវេនីទាំង3ក្រុមជួនអង្គជំនុំជម្រះតុលាការកំពូលហើយមានការចូលរួមធ្វើសេចក្តីថ្លែងបញ្ចប់របស់សហមេធាវីការពារជនជាប់ចោតនិងសេចក្តីថ្លែងបញ្ចប់របស់ជនជាប់ចោតកាងយាវហៅដូចតាមការវិភាគដែលយើងបានគ្រោងទុកក្នុងរយៈពេល3ថ្ងៃនេះដូច្នេះអង្គជំនុំជម្រះតុលាការកំពូលប្រកាសបិទកិច្ចពិភាក្សាដេញដោលនាពេលនេះហើយការបរិឆេទនៃការប្រកាសសាលិការបស់អង្គជំនុំជម្រះតុលាការកំពូលតុលាការកំពូលនឹងជួនដំណឹងនាពេលក្រោយហើយសូមបង្គាប់ដល់មន្ត្រីពន្ធនាគារនាំជនជាប់ចោតទៅមន្ទីរឃុំឃាំងវិញសូមជើញក្រោកឈរ